ក្រោយពីរួមភេទមិនបានការពារត្រឹមត្រូវផ្លេចបែករហ័យរបូតស្រោមឬក៏គ្រោះថ្នាក់ផ្សេងៗដែលអាចឆ្លងមេរោគអេដនិងជំងឺកាមរោគតើមានវិធីសាស្ត្រអ្វីដើម្បីការពារខ្លួនកុំឲ្យឆ្លងមេរោគទាំងនេះបានវិធីសាស្ត្រគឺយើងប្រើប៉បជាវិធីសាស្ត្របង្ការកុំឲ្យឆ្លងមេរោគអេដនិងជំងឺកាមរោគក្រោយពីការរួមភេទរួចដោយប្រើប្រាស់ឱសថប្រឆាំងនឹងមេរោគអេដនិងកាមរោគប៉បគឺត្រូវប្រើឲ្យបានឆាប់បំផុតតាមដែលអាចធ្វើទៅបានក្នុងអំឡុងពេល4ទៅ6ម៉ោងនិងមិនឲ្យលើសពី72ម៉ោងឡើយប៉បគឺត្រូវប្រើរយៈពេល28ថ្ងៃគឺប្រើឲ្យបានទៀងទាត់ជាប់លាប់និងជារៀងរាល់ថ្ងៃមុនប្រើវិធីសាស្ត្រប៉បតើយើងត្រូវធ្វើតេស្តរោគអ្វីខ្លះមុនប្រើយើងត្រូវធ្វើតេស្តរោគមេរោគអេដមេរោគរលាកថ្លើមប្រភេទ B ប្រភេទ C មេរោគស្វាយនិងការមានផ្ទៃពោះចំពោះស្ត្រីនៅពេលដែលប្រើប្រាស់វិធីសាស្ត្រប៉បចប់ហើយគឺយើងត្រូវធ្វើតេស្តបញ្ជាក់បន្ថែមទៀតគឺតេស្តរោគមេរោគអេដមេរោគស្វាយមេរោគរលាកថ្លើមប្រភេទ B និងប្រភេទ C នៅសប្តាហ៍ទី6និងធ្វើម្ដងទៀតនៅសប្តាហ៍ទី12ក្រោយប្រឈម